ការវិនិយោគលើអចលនទ្រព្យរបស់លោក Warren Buffett ដែលជាមហាសេដ្ឋីលំដាប់ថ្នាក់ទី3លើពិភពលោកលោក Warren Buffett ជាបិតាខាងវិនិយោគដែលជាទិញភាគហ៊ុនតាំងពីអាយុ11ឆ្នាំមហាសេដ្ឋីរូបនេះជាអ្នកវិនិយោគម្នាក់ដែលគិតខុសប្លែកពីអ្នកវិនិយោគទូទៅនិងទស្សនៈវិនិយោគវិញឆ្ងាយរបស់គាត់ក្នុងវិស័យអចលនទ្រព្យបិតាវិនិយោគរូបនេះបានប្រាប់ថាលោកចូលចិត្តទិញដីទុកច្រើនណាស់ហើយទិញទុកយូរយូរទៀតផងការទិញអចលនទ្រព្យទុកយុទ្ធសាស្ត្រទិញទុកគឺជាយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រ5ក្នុងការវិនិយោគអចលនទ្រព្យរបស់លោកមហាសេដ្ឋី Warren Buffett យុទ្ធសាស្ត្រវិនិយោគរបស់មហាសេដ្ឋី Warren Buffett គឺចូលចិត្តទិញអចលនទុកនៅរយៈពេលមួយយូរមិនដូចអ្នកវិនិយោគទូទៅទិញហើយចង់បានចំណេញភ្លាមៗនោះទេនៅក្នុងការវិនិយោគអចលនទ្រព្យជាទូទៅត្រូវចំណាយលុយច្រើនលើប្រតិបត្តិការវិនិយោគដូចជាការបង់ពន្ធលុយ commission និងចំណាយផ្សេងៗទៀតដូច្នេះហើយយុទ្ធសាស្ត្រទិញទុកចាំពេលអចលតម្លៃអចលនទ្រព្យឡើងថ្លៃចាំគិតគូរលក់ជាយុទ្ធសាស្ត្រមួយល្អព្រោះវាអាចជួយកាត់បន្ថយការតម្លៃចំណាយប្រតិបត្តិការនិងវិនិយោគបានច្រើនបន្ថែមយុទ្ធសាស្ត្រនេះទៀតហាថៃរូបនេះបានផ្ដល់យោបល់ថាពេលអ្នកវិនិយោគទិញអចលនទ្រព្យអ្នកមិនត្រឹមតែមើលពីតម្លៃអចលនទ្រព្យប៉ុណ្ណោះទេថាអ្នកក៏ត្រូវមើលពីសក្តានុពលបន្ថែមទៀតដូចជាអចលនទ្រព្យរបស់អ្នកគួរស្ថិតនៅតំបន់មានសក្តានុពលដូចជាទីប្រជុំជនអ្នកវិនិយោគដែលមិនសូវមានបទពិសោធន៍ត្រូវបានគេបញ្ចុះបញ្ចូលឲ្យទៅអចលនទ្រព្យនៅតំបន់ដែលមិនសូវមានការអភិវឌ្ឍដែលគិតថាតម្លៃថោកអចលនទ្រព្យនឹងកើនឡើងយ៉ាងឆាប់រហ័សត្រង់ចំណុចនេះលោក Warren Buffett លើកឡើងថាក្នុងស្ថានភាពលោកកកណាមួយកើតឡើងអចលនទ្រព្យក្នុងតំបន់មិនសូវមានការអភិវឌ្ឍនឹងបាត់បង់តម្លៃមុនគេ Warren Buffett គឺទិញតែអចលនទ្រព្យណាដែលអ្នកគិតថាតម្លៃល្អសម្រាប់អ្នកហើយការទិញអចលនទ្រព្យក្នុងតម្លៃទាបទៅស្ទូចត្រីកន្លែងណាដែលអ្នកមិនស្ទូចមានន័យថាតំបន់ដែលគ្មានអ្នកវិនិយោគជាឱកាសរបស់អ្នកចំណែកឯតំបន់ដែលមានអ្នកវិនិយោគច្រើនអ្នកមិនគួរតាមគេតាមឯងទេពេលដែលអ្នកទៅទិញអចលនទ្រព្យនៅកន្លែងនោះអ្នកនឹងទិញតម្លៃទាបហើយអាចទទួលបានផលចំណេញទៅពេលអនាគត